សួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Tech Video episode ទី19ដែលថ្ងៃនេះខ្ញុំមកធ្វើការ unbox និង review smartwatch របស់ Xiaomi ដែលមានឈ្មោះថា Mibro Air ដែលនាឡិកាដៃនេះក៏ជារបស់ក្រុមហ៊ុន Xiaomi ដែរដែលខ្ញុំទទួលបានពីខាង Mi Retail Store ដែលគាត់បានផ្ញើឲ្យខ្ញុំបាទធ្វើការ review អូខេប៉ុន្តែមុននឹងចូលទៅកាន់វីដេអូខ្ញុំសូមធ្វើការកើនរំលឹកទៅដល់អ្នកទាំងអស់គ្នាផងដែរពេលដែលចេញទៅក្រៅសូមកុំភ្លេចពាក់ម៉ាស់និងធ្វើការលាងដៃជាមួយនឹង gel ឬក៏អាល់កុលដើម្បីជៀសឆ្ងាយពីមេរោគ COVID តែអញ្ចឹងឥឡូវយើងទៅធ្វើការ unbox និងនិយាយអំពីលក្ខណៈសម្បត្តិរបស់នាឡិកាដៃឆ្លាតវៃមួយនេះ Check the mic and make sure it sound right, boys. ម្ដងនេះការវិខ្ចប់គឺខុសពីមុនត្រង់ប្រអប់នេះតែម្ដងដោយសារតែវាមានរាងជាលក្ខណៈបញ្ឈរដូចទៅនឹងប្រអប់ smartphone ដែរតែនៅក្នុងប្រអប់នេះវិញគឺមិនខុសពីរាល់ដងទេគឺវាមានខ្សែសាកនិងសៀវភៅណែនាំមកជាមួយមកមើលការ design Mibro Air គឺមានរាងស្ដើងស្រាលគួរឲ្យចង់កាន់ប្រើមែនទែនវាមានទម្ងន់ត្រឹមតែ40 ក្រាមតែប៉ុណ្ណោះដែលវាជា smartwatch ដែលស្រាលជាងគេដែលខ្ញុំធ្លាប់បាន review កន្លងមកនៅពេលបើកដំបូងគឺយើងមាន home screen ដែលយើងអាចធ្វើការផ្លាស់ប្ដូរបានតាមរយៈកម្មវិធីនៅលើទូរស័ព្ទហើយយើងក៏អាចធ្វើការដាក់រូបធ្វើជា home screen បានផងដែរដែលខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នានៅពេលបន្តិចទៀតនេះទាញមកខាងស្ដាំវាមានការរចនា mode menu ជាលក្ខណៈវិលជុំដែលយើងអាចធ្វើការទាញបង្វិលវាដើម្បីចូលទៅកាន់មុខងារណាមួយខ្ញុំសូមឲ្យមេដៃត្រង់ចំណុចនេះព្រោះវាធ្វើឲ្យខ្ញុំងាយស្រួលក្នុងការស្វែងរក menu ផ្សេងៗមែនទែនទាញមកខាងឆ្វេងវាមានផ្ទាំងបង្ហាញព័ត៌មានមួយចំនួនទៀតដូចជាទិន្នន័យលំហាត់ប្រាណហើយបើយើងចុចលើវាម្ដងទៀតនោះវានឹងបង្ហាញព័ត៌មានលម្អិតដល់យើងបន្ថែមបន្ទាប់មកវាមានផ្ទាំងព័ត៌មានបង្ហាញពីអាកាសធាតុកន្លែងវាស់ចង្វាក់បេះដូងហើយចុងក្រោយគេយើងក៏អាចបន្ថែមផ្ទាំងបង្ហាញមួយទៀតដោយខ្លួនឯងបានផងដែរដើម្បីចូលមើល notification ឬក៏ SMS ផ្សេងៗយើងគ្រាន់តែទាញមកខាងក្រោមនៃ home screen នេះវានឹងបង្ហាញព័ត៌មានដែល alert ពីទូរស័ព្ទមកដូចជា SMS, miss call, Telegram និងកម្មវិធី social media ជាដើមអេក្រង់របស់វាជាប្រភេទ TFT screen មានទំហំ 1.28 អ៊ីងមានដង់ស៊ីតេចំនួន240 pixel គុណនឹង240 pixel ជារាងមូលចំពោះខ្ញុំគឺមិនមានការ complain ច្រើនទេសម្រាប់អេក្រង់ប្រភេទនេះដែលវាអាចមើលឃើញច្បាស់ល្មមនិងភ្លឺខ្លាំងគួរសមនៅពេលថ្ងៃយើងក៏អាចបញ្ជាកម្រិតពន្លឺនិងរយៈពេលបិទនៅលើនាឡិកាដៃនេះដោយផ្ទាល់បានផងដែរវាមានថ្មទំហំ200 mAh អាចទុកចោលបានរយៈពេលខ្ទង់20ថ្ងៃបើសិនជាយើងមិនសូវចុចដែលខ្ញុំគិតថាវាយូរល្មមតែនៅស្ទើរជាង Halo Solar បន្តិចប៉ុន្តែនេះក៏ព្រោះតែកម្រិតពន្លឺរបស់វាគឺភ្លឺជាង Halo Solar វាក៏មាន IP68 សម្រាប់ការពារជម្រាបទឹក Bluetooth 5.0 អាចភ្ជាប់បានទាំង iOS និង Android នៅក្នុង app Mibro Fit នេះវិញគឺយើងអាចធ្វើការកំណត់ទៅកាន់នាឡិកាដៃនេះបានដែលមានដូចជាយើងអាចធ្វើការផ្លាស់ប្ដូរ home screen បានដោយចូលទៅកាន់ dial market រួចហើយចុចពាក្យថា installation នៅលើ dial ដែលយើងបានជ្រើសរើស It sound right, boy. នៅកន្លែង custom screen saver នេះគឺយើងអាចធ្វើការតាំងរូបរបស់យើងផ្ទាល់ចេញពីទូរស័ព្ទដៃបានហើយយើងក៏អាចផ្លាស់ប្ដូរ mode របស់ម៉ោងនិងប្ដូរទីតាំងឲ្យត្រូវជាមួយនឹងរូបភាពរបស់យើងបន្ទាប់មកគឺការកំណត់ឲ្យវាភ្លឺនៅពេលដែលយើងលើកដៃមើលម៉ោងការកំណត់ម៉ោងរោតែវាមិនមាន speaker បន្លឺសំឡេងទេគឺវាគ្រាន់តែញ័រតែប៉ុណ្ណោះ Take photo នេះគឺវាអនុញ្ញាតឲ្យយើងថតរូបបានដោយគ្រាន់តែរលាក់ដៃជាមួយនឹងនាឡិកានេះតែប៉ុណ្ណោះ Weather push គឺយើងបើកឲ្យវាបង្ហាញទិន្នន័យអាកាសធាតុ Notification គឺជាកន្លែងដែលយើងកំណត់ឲ្យវាលោតផ្ទាំងដំណឹងទៅកាន់នាឡិកាតាមរយៈ app នីមួយៗអ្នកទាំងអស់គ្នាអាចរកទិញនាឡិកាដៃឆ្លាតវៃមួយនេះបានតាមរយៈ page Facebook ដែលមានឈ្មោះថា Mi Retail Store ឬក៏តាមរយៈលេខទូរស័ព្ទដែលខ្ញុំដាក់នៅលើវីដេអូនេះអូខេអញ្ចឹងចំណាប់អារម្មណ៍របស់ខ្ញុំពេលដែលបានប្រើនាឡិកាដៃឆ្លាតវៃមួយនេះប្រហែលថ្ងៃមុនហ្នឹងគឺតាក់ទងជាមួយនឹងការប្រៀបធៀបទៅនឹង Halo Solar ដែលខ្ញុំបានប្រើរយៈពេលកន្លងមកខ្ញុំគិតថានាឡិកាដៃមួយនេះគឺវាមានទម្ងន់ស្រាលជាងងាយស្រួលប្រើជាងហើយអេក្រង់របស់វាក៏ច្បាស់ជាងដែរ
ហើយបើសិនជាអ្នកទាំងអស់គ្នាមានមតិអ្វីឬក៏សំណូមពរអ្វីបន្ថែមសូម comment នៅខាងក្រោមទាំងអស់គ្នាហើយកុំភ្លេចជួយចុច subscribe នៅលើ channel YouTube ក៏ដូចជា like page Facebook របស់ខ្ញុំបាទ Be safe and stay home ហើយខ្ញុំនឹងជួបអ្នកទាំងអស់គ្នានៅវីដេអូបន្ទាប់